បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំក្នុងថ្ងៃនេះផងដែរគឺខ្ញុំសូមលើកយកនៅកម្មវិធីរបស់ខ្មែរយើងមួយដែលបងប្អូនអាចរកលុយបានជាមួយនឹងកម្មវិធីនេះហើយកម្មវិធីនេះគឺងាយស្រួលក្នុងការរកលុយដែរទេបាទមិនពិបាកក្នុងការរកលុយហើយកម្មវិធីនេះគឺយើងរកកាក់បាទបងប្អូនរកកាក់បដូរទៅជាលុយហើយយើងអាចដកលុយបានតាមរយៈធនាគារ2ណាបន្តិចទៀតគឺខ្ញុំនឹងបង្ហាញបងប្អូនថាតើធនាគារណាខ្លះដែលយើងអាចដកបានតាមរយៈកម្មវិធីនេះគឺមានភាពស្រដៀងទៅនឹងឬក៏បាទមានភាពស្រដៀងទៅនឹងកម្មវិធីខ្មែរយើងមួយទៀតបាទដែលមានឈ្មោះថាកម្មវិធីថ្នោតហើយកម្មវិធីដែលខ្ញុំបង្ហាញបងប្អូននៅក្នុងថ្ងៃនេះគឺមានឈ្មោះថា Khmer Make បាទនេះគឺជាឈ្មោះនៃកម្មវិធីរបស់យើងបាទ Khmer Make បាទអញ្ចឹងកម្មវិធីនេះគឺយើងគ្រាន់តែធ្វើការអាននៅព័ត៌មានហើយយើងសន្សំកាក់យើងបដូរកាក់ទៅជាលុយបាទអញ្ចឹងគឺបន្តិចទៀតគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការចុះឈ្មោះបាទបើសិនជាយើងមិនទាន់បានធ្វើការចុះឈ្មោះទេយើងមិនអាចរកលុយបានជាមួយនឹងកម្មវិធីនេះបានទេបាទអញ្ចឹងគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការចុះឈ្មោះសិនមុននឹងបង្ហាញពីរបៀបក្នុងការរកកាក់មុននឹងបង្ហាញពីរបៀបក្នុងការបដូរបាទកាក់ទៅជាលុយហើយនឹងបដូរលុយទៅជាសាច់ប្រាក់បាទអញ្ចឹងគឺខ្ញុំសូមឲ្យបងប្អូនចុចនៅលើ link ឬក៏បងប្អូនអាចចូលតាមរយៈ Play Store ក៏បានដែរបាទបងប្អូនបើចូលតាម Play Store បងប្អូនគ្រាន់តែវាយពាក្យថា Khmer Make នឹងមកបាទវានឹងបង្ហាញឈ្មោះកម្មវិធីនេះហើយនេះគឺជារូប logo បាទបងប្អូនសម្គាល់រូប logo នឹងទុកទៅបាទហើយមួយទៀតផងដែរបងប្អូនអាចធ្វើការdownload តាមចុចនៅលើ link ដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំក៏បានដែរខ្ញុំនឹងដាក់ឲ្យបងប្អូនធ្វើការចុចនៅលើ link ហ្នឹងមកបាទដើម្បីឲ្យបងប្អូនងាយស្រួលក្នុងការទៅរកកម្មវិធីនេះតែម្ដងកុំឲ្យពិបាកណាបាទអញ្ចឹងនៅពេលដែលបងប្អូនចុចនៅលើ link មកគឺវានឹងបង្ហាញមកដល់ផ្ទាំងបែបនេះតែម្ដងបាទដូច្នេះគឺបងប្អូនគ្រាន់តែធ្វើការចុច install មកបាទបងប្អូនគ្រាន់តែចុច install នៅត្រង់កន្លែងហ្នឹងមកបាទនៅពេលដែល install ចប់ទៅគឺបងប្អូនអាចបើកណាយើងបើកកម្មវិធីហ្នឹងបាទយើងចុច open នៅត្រង់កន្លែងនេះបាទនៅពេលដែលបងប្អូនចុច open មកគឺវានឹងនាំបងប្អូនចូលមកក្នុងទម្រង់នេះតែម្ដងបាទនេះគឺជាទម្រង់នៃកម្មវិធីហ្នឹងបាទនេះបងប្អូនមើលនៅខាងក្រោមបាទនេះគឺជាទម្រង់នៅខាងក្រោមបាទមានទំព័រដើមមានកីឡាមានប្រភេទមានស្វែងរកមានផ្សេងណាបាទឥឡូវយើងជប់អាលមើលព័ត៌មានអីយើងបង្ហាញពីកន្លែងដែលត្រូវចុះឈ្មោះសិនបាទដើម្បីឲ្យធ្វើការចុះឈ្មោះបងប្អូនអាចចុចត្រង់កន្លែងផ្សេងនេះបាទបងប្អូនចុចត្រង់កន្លែងផ្សេងនេះណានៅខាងក្រោមគេនេះបាទបែកខាងស្ដាំដៃបាទបងប្អូនចុចកន្លែងផ្សេងមកនឹងឃើញហើយបាទនឹងឃើញនេះគឺជាកន្លែងដែលបងប្អូនត្រូវធ្វើការចុះឈ្មោះបាទនេះគឺបងប្អូនត្រូវធ្វើការចុះឈ្មោះតាមរយៈ Facebook បាទដើម្បីសន្សំកាក់បាទភ្ជាប់ជាមួយ Facebook ដើម្បីសន្សំកាក់អញ្ចឹងមានន័យថាបើសិនជាបងប្អូនមិនបានភ្ជាប់ជាមួយនឹង Facebook ទេគឺបងប្អូនមិនអាចធ្វើការសន្សំកាក់ជាមួយនឹងកម្មវិធីនេះបានទេបាទដូច្នេះបងប្អូនត្រូវចុះឈ្មោះតាមរយៈ Facebook បាទអញ្ចឹងបងប្អូនចុចត្រង់កន្លែងហ្នឹងសិនណាយើងជប់អាមើលកន្លែងផ្សេងបងប្អូនមើលត្រង់កន្លែងហ្នឹងសិនមកបាទបន្ទាប់មកនេះគឺបងប្អូនអាចចុចពាក្យថា continue នៅពេលដែលបងប្អូនចុចត្រង់កន្លែង Facebook នេះណាបាទបន្ទាប់មកពេលបងប្អូនចុចទៅគឺវានឹងចេញផ្ទាំងបែបនេះឲ្យយើងតែម្ដងបាទអញ្ចឹងបងប្អូនគ្រាន់តែចុចពាក្យថា continue មកបាទយើងចុចពាក្យថា continue បាទបន្ទាប់មកទៀតគឺក្រោយពីបងប្អូនចុច continue រួចហើយបាទចុចរួចហើយគឺវានឹងបាត់ហើយបាទវានឹងបាត់ត្រង់កន្លែងនេះវានឹងបាត់និយាយវាចេញបែបនេះណាដោយសារតែខ្ញុំភ្លេច screenshot មួយជំហានទៅក៏អត់បានបង្ហាញដល់បងប្អូននេះនៅពេលដែលបងប្អូនចុច Facebook រួចហើយបាទចុច continue រួចហើយវានឹងចេញបែបនេះឲ្យយើងតែម្ដងបាទបន្ទាប់មកទៀតបាទក្រោយពីចុចនៅត្រង់កន្លែងហ្នឹងរួចហើយបាទគឺបាទគឺបន្ទាប់មកទៀតគឺត្រង់កន្លែងបាទត្រង់កន្លែងមួយនោះគឺមានកន្លែងមួយដែលសម្រាប់ឲ្យបងប្អូនបំពេញលេខកូដអ្នកណែនាំបាទនៅត្រង់កន្លែងនេះណាដូចខ្ញុំភ្លេចទេត្រង់ហ្នឹងគឺឲ្យយើងបញ្ចូលលេខកូដណែនាំបាទអញ្ចឹងបងប្អូនរកមើលទៅគឺឃើញហើយកាលណាបងប្អូនបញ្ចូលនៅត្រង់កន្លែងហ្នឹងទៅគឺបងប្អូននឹងទទួលបានកាក់បន្ថែមទៀតបាទអញ្ចឹងបងប្អូនចុចត្រង់កន្លែងហ្នឹងមកបាទដើម្បីបញ្ចូលលេខកូដអ្នកណែនាំអញ្ចឹងលេខកូដនេះគឺខ្ញុំនឹងដាក់ឲ្យបងប្អូនធ្វើការចុះឈ្មោះបាទអញ្ចឹងបងប្អូនអាចចុចតាមរយៈលេខកូដរបស់ខ្ញុំនឹងមកបាទដើម្បីទទួលបានកាក់ free ណា
បាទអញ្ចឹងលេខកូដគឺខ្ញុំនឹងដាក់ឲ្យបងប្អូនធ្វើការបំពេញនៅត្រង់កន្លែងនេះណាពេលដែលបងប្អូនបំពេញលេខកូដហើយបងប្អូនចុចពាក្យថារក្សាទុកណាចុចលើពាក្យរក្សាទុកនឹងមកបាទបន្តមកទៀតនេះគឺគេប្រាប់ថាលេខកូដត្រឹមត្រូវណាពេលដែលបងប្អូនបំពេញហើយបាទវានឹងចេញលេខកូដត្រឹមត្រូវបាទហើយបន្តមកទៀតបាទបន្តមកទៀតគឺបាទបន្តមកទៀតគឺមកដល់ទម្រង់នៃកម្មវិធីនេះតែម្ដងបាទខ្ញុំបង្ហាញបន្ថែមទៀតអញ្ចឹងមកដល់ត្រង់កន្លែងនេះគឺអានេះគឺជាចំនួនកាក់របស់យើងនេះបងប្អូនមើលនេះគឺជាចំនួនកាក់របស់យើងហើយត្រង់នេះគឺជាលុយរបស់ខ្ញុំលុយរបស់ខ្ញុំហ្នឹងគឺលុយខ្ញុំហ្នឹងគឺវាបានមកពីការបដូរកាក់ទៅជាលុយសិនណាអញ្ចឹងបងប្អូនត្រូវមើលនេះត្រង់កន្លែងនេះគឺបដូរកាក់ទៅជាលុយនេះត្រង់កន្លែងនេះអញ្ចឹងបងប្អូនចុចនៅត្រង់កន្លែងហ្នឹងគឺនេះគេប្រាប់ថា60កាក់គឺស្មើនឹង1សេនបាទអញ្ចឹងបើសិនជាយើងរកបានចំនួន600កាក់គឺយើងបាន10សេនហើយបើសិនជាបាន6000កាក់គឺយើងទទួលបាន$1បាទអញ្ចឹងគឺកម្មវិធីនេះគឺតម្រូវឲ្យយើងរកកាក់ណាបាទអញ្ចឹងនៅពេលដែលយើងចង់ដូរកាក់ឧបមាថាបងប្អូនចង់ដូរកាក់អញ្ចឹងត្រង់កន្លែងនេះគឺបងប្អូនវាយចំនួនកាក់ចូលមកឧទាហរណ៍ថាប្រមាណកាក់ឧទាហរណ៍ថា60កាក់ណាបងប្អូនចង់ចុច60កាក់ហ្នឹងមកបាទចុចហើយបន្តមកទៀតបងប្អូនចុចពាក្យថាបដូរឥឡូវនេះណាចុចនៅត្រង់កន្លែងហ្នឹងមកបដូរឥឡូវនេះមកគឺយើងនឹងបានទៅជាលុយតែម្ដងណាឥឡូវដោយសារតែខ្ញុំមិនទាន់ចង់បង្ហាញពីការដូរកាក់ទៅជាលុយទេបាទអញ្ចឹងខ្ញុំសូមបិទទៅវិញហើយបន្តមកទៀតត្រង់កន្លែងនេះគឺនេះបដូរលុយទៅជាសាច់ប្រាក់អញ្ចឹងបងប្អូនចុចនៅត្រង់កន្លែងហ្នឹងមកបាទនេះគឺបងប្អូនអាចបដូរបាទលុយបាទនេះបងប្អូនអាចដកបានចាប់ពី$1 $2 $5 10 20រហូតដល់ទៅ$50ឯណោះបាទអញ្ចឹងបងប្អូនអាចធ្វើការដកបានក្រោយពីបងប្អូនដកមកនេះត្រង់កន្លែងនេះកន្លែងដុល្លារនេះណានេះត្រង់កន្លែងដុល្លារហ្នឹងអញ្ចឹងបងប្អូនអាចដកបានចូលតាមរយៈគណនី2ណាទី1គឺនេះបងប្អូនអាចដកតាមរយៈ Acleda ឬក៏ ABA ណាត្រង់កន្លែងហ្នឹងកន្លែង Acleda ឬក៏ ABA អញ្ចឹងបងប្អូនត្រូវតែមានគណនីAcleda ឬក៏ ABA ណាបាទអញ្ចឹងគឺយើងអាចមានមធ្យោបាយ2ក្នុងការដកលុយណាបាទហើយបន្តិចទៀតឥឡូវត្រង់កន្លែងហ្នឹងគឺខ្ញុំនឹងទុកនៅពេលក្រោយនៅពេលដែលខ្ញុំមានកាក់ច្រើនគឺខ្ញុំនឹងបង្ហាញបងប្អូនបន្តទៅទៀតពីកន្លែងដែលយើងត្រូវដកលុយទៅធ្វើយ៉ាងម៉េចណាឥឡូវខ្ញុំសូមមកថយទៅក្រោយវិញបាទខ្ញុំថយទៅក្រោយវិញបាទហើយខាងក្រោមនេះគឺប្រមូលកាក់ណាត្រង់កន្លែងប្រមូលកាក់នេះគឺជាកន្លែងដែលបងប្អូនអាចទទួលបានកាក់ជារៀងរាល់ថ្ងៃផងដែរដោយគ្រាន់តែមើលពាណិជ្ជកម្មបន្តិចតែប៉ុណ្ណោះបាទយើងនឹងទទួលបានកាក់នេះបងប្អូនចុចនៅត្រង់កន្លែងហ្នឹងបាទយើងគ្រាន់តែចុចនៅត្រង់កន្លែងហ្នឹងមកនេះដោយសារអូខេឥឡូវចេញហើយឥឡូវខ្ញុំបិទពាណិជ្ជកម្មហ្នឹងបន្តិចសិនបាទអញ្ចឹងខ្ញុំមើលចប់ហើយខ្ញុំខ្វែងពាណិជ្ជកម្មហ្នឹងហើយនេះគឺខ្ញុំទទួលបាន100កាក់ថែមទៀតណាឃើញទេអញ្ចឹងបងប្អូនចុចពាក្យថាយកទុកបាទយកទុកអញ្ចឹងមើលមួយវីដេអូគឺបងប្អូនទទួលបាន100កាក់លើបងប្អូនសាកមើលម្ដងទៀតមកយើងសាកមើលម្ដងទៀតមកបានអត់បាទនេះយើងរងចាំប្រហែលជាបន្តិចទេបាទហើយខ្វែងបាទបងប្អូនខ្វែងមកបាទនេះគឺយើងបាន100កាក់ទៀតណាអូខេអញ្ចឹងបងប្អូនគាត់តែមើលពាណិជ្ជកម្មទៅគឺបងប្អូននឹងទទួលបានកាក់ហើយកាក់នេះគឺអត់ទាន់បានភ្លាមទេទោះតែបងប្អូនរងចាំបន្តិចទៅគឺបងប្អូននឹងទទួលបានកាក់ឥឡូវកន្លែងដែលបងប្អូនត្រូវរកកាក់ច្រើនជាងគេនោះគឺនេះបងប្អូនត្រូវមើលកន្លែងទំព័រដើមវិញណាបងប្អូនមើលកន្លែងទំព័រដើមវិញកន្លែងដែលយើងត្រូវរកកាក់ណាបាទកន្លែងដែលយើងត្រូវរកកាក់ហ្នឹងគឺយើងអានព័ត៌មានហ្នឹងហើយណាបាទឥឡូវគឺខ្ញុំនឹងបង្ហាញឧបមាថាឥឡូវនេះគឺជាព័ត៌មានដែលគេដាក់មកឲ្យអញ្ចឹងបងប្អូនចុចត្រង់កន្លែងព័ត៌មានហ្នឹងមកបាទយើងចុចត្រង់ហ្នឹងមកហើយបងប្អូនអ្នកធ្វើការរងចាំនេះគឺវិនាទីហ្នឹងវានឹងដើរថយក្រោយរហូតទៅនៅពេលដែលវាពេញគឺបងប្អូននឹងទទួលបានកាក់បន្ថែមទៀតដែលកាក់នេះគឺយើងទទួលបាននៅ20កាក់ណា20កាក់បាទនេះគឺបងប្អូនទទួលបាន20កាក់អញ្ចឹងបងប្អូនចុចពាក្យថាយកទុកមកបាទអូខេអញ្ចឹងហើយបន្តមកទៀតបាទយើងថយក្រោយមកហើយបន្តមកនេះយើងចុចលើព័ត៌មាននេះមួយទៀតមកបាទបងប្អូនចុចនៅត្រង់កន្លែងហ្នឹងនេះវាថយក្រោយតទៅទៀតបាទអញ្ចឹងគឺក្នុងមួយព័ត៌មានគឺយើងចំណាយពេលត្រឹមតែ15វិនាទីតែប៉ុណ្ណោះបាទអញ្ចឹងពេលវេលានេះគឺមិនជាយូរទេសម្រាប់បងប្អូនដែលចង់រកលុយជាមួយនឹងកម្មវិធីទាំងអស់នេះ
បាទឥឡូវនេះពេញហើយបាទអញ្ចឹងយើងជួយរក្សាទុកបន្តទៀតបាទអញ្ចឹងខ្ញុំបង្ហាញបងប្អូនប៉ុណ្ណឹងហើយបងប្អូននឹងយល់ណាពីរបៀបក្នុងការរកកាក់តើយើងត្រូវរកយ៉ាងម៉េចហើយបន្ទាប់មកនេះគឺព័ត៌មានជាច្រើនទៀតបាទបងប្អូនអាចមើលត្រង់កន្លែងនេះគឺកីឡាបាទនេះគឺពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាសុទ្ធតែម្ដងហើយដោយសារតែអ៊ីនធឺណិតយ៉ាង slow បាទនេះគឺសុទ្ធតែជាព័ត៌មានដែលពាក់ព័ន្ធទៅនឹងកីឡាហើយខាងក្រោមនេះគឺប្រភេទបាទប្រភេទនេះគឺវាមានប្រភេទរបស់វាបាទវាមានប្រភេទកីឡាមានសង្គមមានព័ត៌មានអន្តរជាតិមានអង់គ្លេសមានកំសាន្តបច្ចេកវិទ្យាបាទមានប្រវត្តិសាស្ត្រអញ្ចឹងមានច្រើនសម្រាប់បងប្អូនអាចធ្វើការអានបាទដើម្បីសន្សំនៅកាក់អញ្ចឹងខ្ញុំគិតថាបងប្អូននឹងយល់ណាពីរបៀបក្នុងការរកលុយជាមួយនឹងកម្មវិធីមួយនេះបាទហើយបងប្អូនអាចធ្វើទៅតាមការបង្ហាញរបស់ខ្ញុំនឹងទៅគឺនឹងបានហើយណាបាទនឹងអាចរកលុយបានជាមួយនឹងកម្មវិធីនេះសូមបញ្ជាក់ផងដែរថាខ្ញុំនេះនៅខាងលើហ្នឹងគឺវាមានកន្លែងមួយដែលសម្រាប់ឲ្យយើងបំពេញលេខកូដអ្នកណែនាំបាទហ្នឹងអធិស្ឋានផងដោយសារតែខ្ញុំមិនបាន screenshot បង្ហាញបងប្អូនបាទអញ្ចឹងបងប្អូនចុចទៅនឹងឃើញនៅត្រង់កន្លែងហ្នឹងហើយអញ្ចឹងបងប្អូនចុចនៅត្រង់ហ្នឹងមកបាទតមកត្រង់ហ្នឹងគឺគេដាក់ថាបញ្ចូលលេខកូដដំណបាទបញ្ចូលលេខកូដដំណនៅត្រង់កន្លែងហ្នឹងអញ្ចឹងបងប្អូនចុចលេខកូដដំណហ្នឹងមកគឺចុចមកគឺហើយបន្ទាប់មកបងប្អូនបំពេញលេខកូដដែលខ្ញុំដាក់លើវីដេអូហ្នឹងយកមកបំពេញទៅគឺបងប្អូននឹងទទួលបានកាក់បន្ថែមបាទនេះគឺកាក់ឡើងដល់ទៅ480កាក់បាទអញ្ចឹងគឺបានច្រើនហើយអូខេអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្្នេះចុះយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតតែសូមកុំភ្លេចចុចនៅប៊ូតុង Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីបន្ថែមទៀតពី Channel របស់ខ្ញុំបាទបាយបាយ